យើងទាំងអស់គ្នាអបអរសាទរមែនទែនចំពោះការដកនៅគម្រោង CLV ចេញចាប៉ុន្តែវាគ្រាន់តែជាជំហានដំបូងដែលទីរដ្ឋាភិបាលចាគឺចង់ចាបន្សាបនៅទឹកចិត្តយុវជនតែប៉ុណ្ណោះពីព្រោះថាខ្ញុំយល់ឃើញថាកណ្ដាស់ដៃរដ្ឋាភិបាលបានបង្ហោះហ្នឹងគឺមិនទាន់លីលាក់អសរពីសភានោះទេហើយនៅពេលដែលយើងចុះកិច្ចកងត្រាជាមួយនឹងវៀតណាមហើយនឹងឡាវគឺយើងមានលីលាក់អសរពីសភាហើយចំពោះកិច្ចកងត្រានេះផងដែរគឺបើសិនជាយើងចង់ដកខ្លួនជំហានដំបូងគឺយើងត្រូវតែជួនដំណឹងគេរហូតដល់រយៈពេល6ខែបានន័យថាកន្លះឆ្នាំអញ្ចឹងពីឥឡូវទៅហ្នឹងគឺពួកគេនៅតែមានសិទ្ធិអំណាចក្នុងការអភិវឌ្ឍឬក៏ធ្វើអ្វីមួយទៅលើតំបន់អភិវឌ្ឍន៍ត្រីកោណពិសេសដែលហៅកាត់ថា CLV នៅឡើយទេហើយចំពោះខ្ញុំមានអារម្មណ៍ថាទោះបីជា CLV នេះបានដកនៅក្នុងជំហានដំបូងក៏ដោយក៏ពួកយើងនៅតែបដកម្មដែរហើយពួកយើងក៏ត្រៀមបដកម្មនៅក្នុងខែ10ថ្ងៃទី19ផងដែរចាពីព្រោះថាយើងមិនទាន់មានជំនឿជឿទុកចិត្តទៅលើរដ្ឋាភិបាលនោះទេថាគាត់ពិតជាមានគេហៅថាមនសការពិតជាចង់ដកនៅគម្រោងនេះពិតមែនក៏ប៉ុន្តែយើងទៅមើលខ្លឹមសារនៃការបង្ហោះរបស់គាត់គឺគាត់បានប្រើភាសាមួយនៅតែលៀបពណ៌ទៅកាន់គណៈបកប្រឆាំងនៅតែនិយាយថាការដក CLV នេះប្រៀបដូចជាការដកអាវុធចេញពីពួកប្រឆាំងកុំឲ្យមានការបដកម្មនិងមានការតវ៉ាចាខ្ញុំមើលឃើញបែបនេះគឺខ្ញុំមានអារម្មណ៍ថាលោកហ៊ុនសែនទទួលស្គាល់ថាអាវុធរបស់ពួកយើងដែលជាអ្នកប្រឆាំងនេះគឺកម្លាំងយុវជននៅពេលដែលគាត់ដកស្មើនឹងដកកម្លាំងយុវជនក៏ប៉ុន្តែយុវជនបច្ចុប្បន្ននេះគឺមានការវ័យឆ្លាតជាខ្លាំងពីព្រោះថារាល់ការដឹកនាំរបស់សម្តេចហ៊ុនសែនតាំងពីឪរហូតដល់កូននេះគឺគាត់មិនដែលនិយាយអ្វីយកសិទ្ធិការបាននោះទេមិនថារឿងពីមុននឹងឥឡូវនេះទេគឺពួកយើងនៅតែមិនទាន់មានជំនឿហើយអ្វីដែលយើងចង់ទៀមទាបន្ថែមទៀតនោះបើសិនជាគាត់សម្រេចចិត្តក្នុងការដក CLV នេះគួរណាតែសម្រេចចិត្តក្នុងការដោះលែងអ្នកដែលជាប់ពាក់ព័ន្ធអ្នកដែលប្រឆាំងនឹងគម្រោង CLV នេះចាស់ពីព្រោះថាកន្លងមកយើងឃើញគឺគាត់បានចាប់យុវជនហើយនិងអ្នកដែលប្រឆាំងនឹងរឿង CLV នេះច្រើនមែនទែនដាក់គុកមកដល់បច្ចុប្បន្ននេះខ្ញុំវាយថា70អ្នកចោះចាស់ហើយបើសិនជាគាត់ដកគឺត្រូវតែដោះលែងអ្នកទាំងនោះមិនថាអ្នកទាំងនោះឬក៏អ្នកនយោបាយអ្នកទស្សនយោបាយឬអ្នកទស្សនាសកាគឺត្រូវតែដោះលែងចេញវិញដើម្បីឲ្យយើងមើលឃើញថាលោកហ៊ុនសែនកំពុងតែដើរផ្លូវមួយគឺតរគេហៅថាការចរចាគ្នាការសម្របសម្រួលប្រជាពលរដ្ឋខ្មែរកុំឲ្យមានការបែកបាក់ក៏ប៉ុន្តែយើងទាំងអស់គ្នាសត្វតែដឹងអំពីអតច្រឹកលោកហ៊ុនសែនការធ្វើបែបនេះគឺវាមិនមាននោះទេចំពោះជនដែលគេហៅថាកាន់អំណាចផ្ដាច់ការហើយយើងទាមទារឲ្យគាត់បញ្ឈប់នៅកិច្ចសន្ទនានានាចំពោះបញ្ហាគម្រោងដីអភិវឌ្ឍន៍នោះចាស់បាទកញ្ញាវណ្ណលក្ខណាតើកញ្ញាបាននិយាយថានឹងមានការធ្វើបាតកម្មនៅថ្ងៃទី19ខែតុលាខាងមុខតើបាតកម្មនៅថ្ងៃទី19ខែតុលាខាងមុខរបស់យុវជនខ្មែរពលករខ្មែរពលរដ្ឋខ្មែរនៅក្នុងប្រទេសជប៉ុននឹងយកប្រធានបទអីនៅក្នុងការធ្វើបាតកម្មនេះបាទគឺយើងនឹងយកប្រធានបទចាស់ទី1គឺយើងឲ្យលោកហ៊ុនសែនគ្រប់និសិទ្ធមនុស្សទី2នោះគឺដោះលែងចាស់អ្នកទស្សនយោបាយនិងអ្នកទស្សនសកាអ្វីដែលសំខាន់នោះគឺបញ្ឈប់កិច្ចសន្តិនិន្នានៅក្នុងតំបន់អភិវឌ្ឍន៍ត្រីកោណតែម្ដងចាស់បាទកិច្ចសន្តិនិន្នាបែបណានៅក្នុងអភិវឌ្ឍន៍តំបន់ត្រីកោណខ្ញុំបាទតំបន់ត្រីកោណយើងដឹងនឹងអស់គ្នាឯងគឺលោកហ៊ុនសែនចាស់របបមួយនេះគឺបានសម្បទានដីជាច្រើនទៅឲ្យវៀតណាមចាស់ជាពិសេសហ្នឹងគឺមានដីសម្បទានរហូតដល់30,000ហិកតាទៅឲ្យគេហៅថាកងទ័ពវៀតណាមដែលគ្រប់គ្រងដោយមេបញ្ជាការវៀតណាមចាស់អានេះគឺជាហានិភ័យដ៏ធំបំផុតសម្រាប់ប្រទេសជាតិរបស់យើងបាទបាទអរគុណច្រើនបាទខ្ញុំឮថាសន្តានាតាពិតសម្បទានមិនអញ្ចឹងឯងសម្បទានបញ្ហាសម្បទានអរគុណច្រើនកញ្ញាបានលក្ខណៈចំណែកបងអាចារ្យហ្វីបងអាចារ្យហ្វីតើសម្រាប់បងគឺជាអ្នកដែលនិយមខាងប្រជាធិបតេយ្យនិយមការពារបូរណភាពទឹកដីអធិបតេយ្យភាពជាតិខ្មែរបងតែងចេញចម្រៀងរ៉េបផងអីផងមកទល់នឹងពេលនេះឥឡូវនេះគេដកហើយគេដក CLV ប្រកាសដកនឹងហើយសម្រាប់បងនៅតែបញ្ចេញចម្រៀងរ៉េបឬក៏រិះគន់ឬក៏អីយ៉ាងម៉េចដែរទៀតទេហើយយល់យ៉ាងម៉េចអំពីការដកហ្នឹងថាតើការដកនេះវាធ្វើឲ្យកម្ពុជាចំណេញអីខាតអីដែរបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជួបគ្នាជាលើកទី2ជាមួយនឹង Cambodia Lily ទៀតហើយបាទហើយជម្រាបសួរជាមួយវាគ្មានយើងទាំងពីរផងបាទកញ្ញាស្រីលក្ខនិងបងវិសានិងបងតាំងសារដាបាទចំពោះខ្ញុំវិញសម្រាប់ខ្ញុំគឺខ្ញុំដូចខ្ញុំបាននិយាយហើយនិយាយទៀតគឺខ្ញុំគ្មានបាក់គ្មានពួកខាងណាក៏ខ្ញុំចូលចិត្តនិយាយពីបញ្ហាសង្គមដោយសារខ្ញុំតាមដានសង្គមបាទហើយសម្រាប់រឿងចម្រៀងនេះក៏ដូចជាអ្វីដែលខ្ញុំធ្វើគឺខ្ញុំនៅតែធ្វើដដែលបើសិនជាមានព្រឹត្តិការណ៍ណាដែល
ធ្វើឲ្យពិបាកនៅពិបាកភ្នែកមើលគឺខ្ញុំនៅតែបន្តធ្វើបាទចំពោះខ្ញុំគឺខ្ញុំមានឆន្ទៈបែបហ្នឹងហើយការដកគម្រោង CLV នេះគឺខ្ញុំក៏បានសាទរទៅដែរបាទហើយបងប្អូនយើងបានសម្រេចនៅអ្វីដែលយើងបានទាមទារកន្លងមកបាទហើយយុវជនយើងជាច្រើនក៏បានសាទរបាទអញ្ចឹងខ្ញុំក៏សប្បាយចិត្តតាមនឹងបាទអ្វីដែលខ្ញុំមិនសប្បាយចិត្តនោះដោយសារថារាជរដ្ឋាភិបាលក៏បានថាដកអាវុធចេញពីគេហៅថាក្រមជ្រុលនិយមបាទគាត់នៅតែចោតប្រកាន់បាទយុវជនក៏ដូចជាយុវជនផ្សេងផ្សេងបាទនៅតែចោតដាក់អ្នកនៅក្រៅប្រទេសហ្នឹងគឺជាជនឧទាមក៏ដូចជាគេហៅថាជនជ្រុលនិយមបាទព្រោះថ្ងៃបើសិនជាគ្មានពួកខ្ញុំឬក៏ក្រុមដែលយុវជននៅក្រៅស្រុកនិយាយបញ្ហាហ្នឹងទេគឺដូចជាมันមានអ្នកគេហៅថាចាក់គូថ្នាក់ដឹកនាំយើងឲ្យមានការឈឺឆ្អើលបាទឲ្យមានការគិតគូរពីបញ្ហាតវ៉ារបស់គាត់ទេអញ្ចឹងហើយពួកខ្ញុំត្រូវតែបន្តនិយាយបន្តធ្វើនៅសកម្មភាពបែបនេះបាទបាទបងអូនអាចាហ្វីតើបងអូនគិតថាការដកខ្លួនរបស់កម្ពុជាទៅលើគម្រោងអភិវឌ្ឍឬក៏កិច្ចព្រមព្រៀងអភិវឌ្ឍកិច្ចសហប្រតិបត្តិការអភិវឌ្ឍរួមគ្នារវាងកម្ពុជាឡាវវៀតណាមនេះគឺថាអាចនឹងធ្វើឲ្យខ្មែរនឹងបញ្ចប់នឹងការបែកបាក់ជាតិដែរទេអាចធ្វើឲ្យខ្មែរនឹងមានឯកភាពជាតិផ្ទៃក្នុងដែរទេបាទបញ្ហានេះខ្ញុំដូចជាមិនច្បាស់ទេដោយសារបើឲ្យខ្ញុំទៅសិក្សាពីហ្នឹងដូចជាអត់ទាន់បានសិក្សាដល់ទេពីព្រោះនេះគ្រាន់ជាការទៀមទារបស់ប្រជាពលរដ្ឋរបស់យើងបាទហើយដោយសារយើងមើលឃើញថាតំបន់នេះគឺជាតំបន់មួយដែលមានសក្តានុពលបើសិនជាយើងយកធ្វើជាកិច្ចប្រតិបត្តិការរួមគ្នាជាមួយនឹងវៀតណាមនេះវាអត់មានផលអីល្អទេអញ្ចឹងយុវជនយើងមួយចំនួនក៏បានមានគេហៅថាមានចំណេះដឹងឬគាត់យល់ដឹងដោយខ្លួនឯងនៅគាត់ថាវាមានផលប៉ះពាល់បាទវាអត់មានផលចំណេញសម្រាប់ប្រជាពលរដ្ឋរបស់យើងបាទដូចបងអូនស្រីវ៉ាន់បាទដូចបងអូនស្រីវ៉ាន់លក្ខណាមានប្រសាសន៍ពីខាងដើមមិញពាក់ព័ន្ធទៅនឹងការទៀមទាការចងបាននោះគឺថាពលរដ្ឋខ្មែរចង់ឲ្យលោកហ៊ុនសែននឹងដកទាំងអស់តាំងពីអាដីសម្បត្តិសេដ្ឋកិច្ច99ឆ្នាំជាមួយក្រុមហ៊ុនយ៉ាឡាយក្រុមហ៊ុនប៊ិញហ្វឹកក្រុមហ៊ុនហួងអាញ់ក្រុមហ៊ុនមួយចំនួនទៀតនៅតាមស្រុកលំផាត់ខេត្តរតនគិរីមណ្ឌលគិរីអីហ្នឹងគឺថាឲ្យមានការដកជាពិសេសក្រុមហ៊ុនវៀតណាមដែលធ្វើដែលរកស៊ីដាំកៅស៊ូដាំជេកអីនៅតាមព្រំដែនខ្មែររាប់ម៉ឺនហិកតាបើយើងគិតសរុបមកជាង24ម៉ឺនហិកតាដូច្នេះទំហំដីដែលក្នុងការជួលឲ្យក្រុមហ៊ុនវៀតណាមភាគច្រើនសុទ្ធតែជាកងទ័ពវៀតណាមកាន់កាប់ហ្នឹងគឺថាច្រើនសន្ធឹកសន្ធាប់ដែលខ្មែរយើងព្រួយបារម្ភអំពីការលាក់កងទ័ពវៀតណាមការដែលវៀតណាមយកប្រជាពលរដ្ឋគេមកនៅយូរយូរទៅទឹកដីខ្មែរតំបន់ដែលគេគ្រប់គ្រងជួលនឹងខ្ល้ายទៅជាគេកាន់កាប់ផ្ដាច់មុខដូចជាតំបន់គ្រីមានៅក្នុងប្រទេសអ៊ុយក្រែនដូចនេះដែរចំណុចនេះតើសម្រាប់បងអូនវិញបងអូនយល់យ៉ាងម៉េចបងអូនអាចាហ្វីបាទគឺសម្រាប់ខ្ញុំវិញគឺខ្ញុំគ្រប់គ្រងបាទខ្ញុំគ្រប់គ្រងដោយសារមិនមែនគ្រប់គ្រងត្រឹមតែដកគម្រោងទាំងអស់ហ្នឹងទេគឺគ្រប់គ្រងឲ្យរឹតបន្តឹងនៅច្បាប់អន្តរប្រវេសន៍ក៏ដូចជាត្រូវបណ្ដឹងជនជាតិវៀតណាមដែលនៅក្នុងតំបន់បាទដែលកំពុងតែមានបញ្ហានៅក្នុងតំបន់ត្រីកោនហ្នឹងបាទបើសិនជាដកគម្រោងហើយត្រូវតែបណ្ដឹងជនជាតិវៀតណាមដែលមករស់នៅជាខុសច្បាប់បាទហៅថាយើងត្រូវពង្រឹងបាទច្បាប់អន្តរប្រទេសនៅកាន់តែខ្លាំងតិចពីព្រោះអីវាមកលក្ខណៈថាយួនវាចូលមកសេរីបែបនេះគឺមើលទៅដូចជាអាក្រក់ភ្នែកមើលបងអញ្ចឹងបានខ្ញុំគ្រប់គ្រងបាទការដកគម្រោងទាំងអស់នឹងចេញពីព្រោះអត់មានផលចំណេញអ្វីសម្រាប់ប្រទេសខ្មែររបស់យើងទេបាទយើងមានគេហៅថាមេរៀនបាទទ្រាំដែលហើយវាសំស្មនឹងទង្វើបែបហ្នឹងបាទបាទអរគុណច្រើនបងអូនអាចាហ្វីបងអូនមានភាសាសម្រាប់បងអូនវិញបងអូនយល់បែបណាតើការប្រកាសដកខ្លួនចេញពីគម្រោង CLV នេះនឹងធ្វើឲ្យខ្មែរនឹងឈ្លក់ឈប់ឈ្លោះគ្នាដែរទេហើយជាសញ្ញាមួយដែលលោកហ៊ុនសែនអាចនឹងឈានជើងដើរចេញពីការត្រួតត្រាគ្រប់គ្រងដោយប្រទេសវៀតណាមផ្ដាច់មុខនឹងដែរទេបាទបងអូនមានភាសាសូមអានមីញូតបាទសូមបើកមីក្រូហ្វូនបាទសម្រាប់ទីការយល់ឃើញរបស់ខ្ញុំការដកខ្លួនចេញពី CLV នេះវាមិនបង្ហាញថារដ្ឋាភិបាលក
ម្ពុជាបច្ចុប្បន្នរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដូចជាលោកហ៊ុនសែនដែលជាឪពុករបស់លោកហ៊ុនម៉ាណែតហ្នឹងគឺឯករាជ្យម្ចាស់ការពីវៀតណាមទេដោយសារតែការដកខ្លួនចេញពី CLV នេះគឺជាការដកខ្លួនដែលបង្ខំចិត្តដោយបង្ខំចិត្តដោយសារតែសម្ពាធពីប្រជាពលរដ្ឋដែលភាគច្រើនបានទាមទារឲ្យរដ្ឋាភិបាលត្រូវតែដកខ្លួនចេញហើយរដ្ឋាភិបាលកម្ពុជាទោះបីជាចង់ឬមិនចង់គឺត្រូវតែស្ដាប់នៅការទាមទាររបស់ប្រជាពលរដ្ឋដោយសារតែការទាមទារនេះគឺវាមានទំហំធំធេងសម្បីតែអ្នកដែលមាននិន្នាការគ្រប់គ្រងគណៈបកប្រជាជននឹងក៏មិនគ្រប់គ្រងចំពោះគម្រោងនេះដែរហើយចំពោះការដកនេះទីសោតក៏វាទទួលបានការសាទរវាអាចថាជាការចំណេញសម្រាប់គណៈបកប្រជាជនកម្ពុជាមកវិញដោយសារតែការដកនេះវាជាការបំពេញចិត្តប្រជាជនយ៉ាងប្រជាជនអាចយកមើលឃើញថាមេដឹកនាំក៏ដូចរដ្ឋាភិបាលសប្តាហ៍ថ្ងៃនេះគឺយកចិត្តទុកដាក់ចំពោះការទាមទាររបស់ប្រជាជនមួយទៀតចំពោះការដកខ្លួនចេញពី CLV នេះក៏ខ្ញុំក៏យល់ឃើញថាការដែលយើងអាចព្រួយបារម្ភថាគេដកចេញតែលើកដាស់តែជាប៉ុន្តែសំខាន់អ្វីដែលយើងចង់បានគឺចង់បានបែបនេះគឺការដកចេញជាលេខលក្ខអក្សរដោយប្រកាសជាចំហបែបនេះទើបជាអ្វីដែលយើងចង់បានបើគ្រាន់តែគេប្រកាសថាដកចេញហើយអត់មានជាលេខលក្ខអក្សរបញ្ជាក់ថាគេដកចេញឬក៏មួយក៏ស្នើដាក់បងស្នើទៅភាគីទាំងសងខាងថាចង់ដកខ្លួនចេញទេអញ្ចឹងវាអត់មានអីជាឯកសារសំអាងទេអញ្ចឹងប្រសិនបើរដ្ឋាភិបាលឧទាហរណ៍ថាក្នុងករណីដែលថារដ្ឋាភិបាលប្រកាសថាដកខ្លួនចេញហើយប៉ុន្តែបែរជានៅតែបន្តធ្វើការកិច្ចសហប្រតិបត្តិការជាមួយនឹងគម្រោង CLV នេះបន្តទៀតអញ្ចឹងអាហ្នឹងថ្ងៃខាងក្រោយអ្នកដែលខាតបង់ធំជាងគេគឺរដ្ឋាភិបាលហ្នឹងឯងដែលត្រូវប្រឈមមុខជាមួយនឹងការខាតបង់ចំពោះលទ្ធផលនៅថ្ងៃខាងមុខដែលប្រសិនបើមានអ្វីខាតបង់ចំពោះប្រទេសកម្ពុជាយើងគឺរដ្ឋាភិបាលគណៈបកប្រជាជនលោកហ៊ុនសែនកូនរបស់គាត់លោកហ៊ុនម៉ាណែតដែលជាមេដឹកនាំសពថ្ងៃនេះគឺជាអ្នកដែលត្រូវទទួលខុសត្រូវធំបំផុតអញ្ចឹងហើយខ្ញុំគិតថារដ្ឋាភិបាលគេមិនលេងផ្លូវនេះមួយនេះប្រហែលជាគេមិនលេងទេហើយខ្ញុំគិតថាខ្ញុំជឿជាក់ថាបងប្អូនមហាជនខ្មែរក៏នឹងមិនបណ្ដោយឲ្យមានរឿងបែបហ្នឹងកើតឡើងដែរប្រសិនបើគាត់បានដឹងថារដ្ឋាភិបាលគេដកតែមាត់ខ្ញុំជឿជាក់ថាបងប្អូនយើងនឹងប្រើប្រាស់កម្លាំងមហាជនដើម្បីធ្វើការដាក់សម្ពាធឲ្យរដ្ឋាភិបាលធ្វើការដកខ្លួនចេញពីស្ថាបត្យនៅថ្ងៃខាងមុខដោយមិនអាចឲ្យវិលត្រឡប់មកធ្វើការសហការក្នុងរូបភាពជា CLV នេះទៀតនោះទេបាទបាទមានមតិខ្លះលើកឡើងថារដ្ឋាភិបាលតាមពិតទៅនឹងចង់ដកខ្លួនចេញពីគម្រោង CLV នឹងយូរហើយក៏ប៉ុន្តែរដ្ឋាភិបាលគ្មានលេសគ្រប់គ្រាន់ដូច្នេះហើយបានជារដ្ឋាភិបាលត្រូវតែបង្ខំចិត្តចាប់អ្នករិះគន់ចាប់សកម្មជនណាដែលរិះគន់ហើយគឺថានៅពេលដែលចាប់អ្នករិះគន់អ្នកអីចឹងទៅនឹងធ្វើឲ្យមានកម្លាំងមហាជនជាពិសេសគឺថាពលរដ្ឋខ្មែរហ្នឹងឲ្យតែប៉ះពាល់បញ្ហាបូរណភាពទឹកដីនិងនាំគ្នាស្រុះគ្នាងើបឡើងតតាំងហើយនេះហើយគឺចលេះមួយដែលលោកហ៊ុនសែនយកទៅប្រាប់ភាគីវៀតណាមថាឥឡូវនេះប្រជាពលរដ្ឋខ្មែរគេលែងត្រូវការCLV ហើយគេជំរុញឲ្យខ្ញុំនឹងធ្វើការដកដូច្នេះហ៊ុនសែនមានលេះក្នុងការប្រាប់វៀតណាមថាត្រូវតែដកខ្លួនចេញពីគម្រោង CLV តើការលើកឡើងអំពីសេណារីយ៉ូបែបដូច្នេះបងប្អូនមាសភាសាយល់បែបណាដែរទៅបាទសម្រាប់ខ្ញុំគិតថាមិនលោកហ៊ុនសែនក៏ដូចជាគណៈបច្ចុប្បន្នដូចជារដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នដែលយើងតែងតែមើលឃើញថាជារដ្ឋាភិបាលដែលដឹកនាំមានការរណបទៅកាន់បរទេសខាងកើតគឺយូរហ្នឹងគាត់ដូចជាហើយជាមិនអាចមានគំនិតស្នេហាជាតិចង់ឲ្យថាឥឡូវយើងទៅសួរវិញថាមូលហេតុអីបានរដ្ឋាភិបាលគាត់ចង់ដកខ្លួនចេញបើមិនជាគាត់មានគោលបំណងបែបហ្នឹងមែនតែមូលហេតុអីនេះយើងទៅសួរចំណុចហ្នឹងវិញអញ្ចឹងប៉ុន្តែប្រសិនបើក្នុងករណីថារដ្ឋាភិបាលពិតជាមានគោលបំណងបែបហ្នឹងហើយពិតជាបានជំរុញឲ្យមានសេណារីយ៉ូបែបហ្នឹងមែនអានេះវាជារឿងមួយដែលគូសាទរសម្រាប់ប្រជាជាតិកម្ពុជារបស់យើងដែលថ្នាក់ដឹកនាំរបស់យើងដែលមេដឹកនាំរបស់យើងដែលយើងរាល់គ្នាសព្វថ្ងៃកំពុងតែរិះគន់គាត់កំពុងតែចោទផ្លាស់ប្ដូរគាត់យើងឃើញថាគាត់មានចំណុចខ្វះខាតចំណុចដឹកនាំអសកម្មនោះច្រើនមែនទេប៉ុន្តែនៅមានចំណុចមួយដែលចុងក្រោយគឺគាត់នៅមានទឹកចិត្តស្នេហាចិត្តបែបនេះវាជារឿងមួយដែលគួរឲ្យសាទរជាគួរឲ្យសប្បាយចិត្តក៏ប៉ុន្តែខ្ញុំមិនដឹងខ្ញុំសម្រាប់ជាការយកឃើញរបស់ខ្ញុំផ្ទាល់ខ្ញុំគិតថា
រដ្ឋាភិបាលសប្តាហ៍ប្រហែលជាមិនអាចមានឆន្ទៈអីដល់ប៉ុណ្ណឹងឯងតែខ្ញុំបើសិនជាបានបែបនេះមែនគឺខ្ញុំសាទរហើយខ្ញុំសូមទទួលអបអរហើយក៏ចង់ឲ្យបងប្អូនយើងចូលរួមអបអរដូចគ្នាក៏ប៉ុន្តែខ្ញុំចង់ឲ្យអ្នកដែលលើកឡើងជាសេណារីយ៉ូនឹងមកនឹងសួរថាតើមូលហេតុអីបានជារដ្ឋាភិបាលគាត់ចង់ដកខ្លួនចេញពី CLV នេះហើយហេតុអីបានគាត់ចាំបាច់ត្រូវតែជំរុញឲ្យប្រជាពលរដ្ឋផ្ដាំចេញពីប្រជាពលរដ្ឋមកព្រោះអីលក្ខខណ្ឌរបស់គេគេឲ្យគាត់ទៅជួលដំណឹងទៅគេ6ខែមុនតែប៉ុណ្ណឹងទេហើយម្យ៉ាងយើងជារដ្ឋស្មើមុខស្មើមាត់ជាមួយនឹងវៀតណាមហើយយើងអាចមានហេតុផលគ្រប់គ្រាន់អញ្ចឹងខ្ញុំគិតថារដ្ឋាភិបាលចង់ដកខ្លួននៅពេលណាក៏បានរយៈពេលប្រហែលឆ្នាំមកនេះអត់ធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយឲ្យប្រជាពលរដ្ឋបានដឹងឮទេតែតែថ្មីថ្មីនេះប្រជាពលរដ្ឋបានដឹងឮដោយខ្លួនឯងហើយដោយសារតាមរយៈបណ្ដាញអ៊ីនធឺណិតបណ្ដាញសង្គម Facebook មានការផ្សព្វផ្សាយទូលំទូលាយទើបប្រជាជនមានការប្រតិកម្មទៅរដ្ឋាភិបាលចាប់ផ្ដើមមានប្រតិកម្មមានការចាប់ចងទៅលើសកម្មជនទៅវិញទេតែប៉ុន្តែមិនមែនវាផ្ដើមទៅពីរដ្ឋាភិបាលឯណាគេផ្ដើមទៅពីសកម្មជនសង្គមពីអ្នករិះគន់ពីអ្នកប្រឆាំងឯទៅវិញតាបាទបាទអរគុណច្រើនបងអូនមានពិសារបងស្រីលក្ខណាកាលពីថ្ងៃទី23ខែកញ្ញាម្សិលមិញនេះនាយករដ្ឋមន្ត្រីថ្មីដែលតអំណាចពីឪពុកនោះគឺថាលោកហ៊ុនម៉ាណែតបដិញ្ញាជំរុញការអភិវឌ្ឍខេត្តនៅភូមិភាគឦសានដូចមុនដដែលទោះបីរដ្ឋាភិបាលប្រកាសដកខ្លួនចេញពីកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោណកម្ពុជាឡាវ CLVDTA យ៉ាងណាក៏ដោយតើការអភិវឌ្ឍក្នុងខេត្តនៅតាមតំបន់ត្រីកោណតំបន់នេះដែលកម្ពុជាប្រកាសក្នុងការអភិវឌ្ឍដោយខ្លួនឯងនេះនឹងបកលក្ខណៈងាយស្រួលឬក៏នឹងធានានៅភាពម្ចាស់ការដូចម្តេចដែរសម្រាប់ប្រទេសកម្ពុជាកញ្ញាលក្ខណៈចា៎បើសិនជាការដកគម្រោង CLV នេះពិតជាបានដកពិតមែនគិតជាពិតជាបានបញ្ឈប់រាល់ការគេហៅថាអភិវឌ្ឍរួមគ្នាពិតមែនវាគឺជារឿងល្អក៏ប៉ុន្តែយើងចូលទៅកលែកមើលក្នុងការដែលលោកហ៊ុនម៉ាណែតគាត់ប្រកាសថាយើងនៅតែសាងសង់ផ្លូវកវ៉ាត់ព្រំដែនរវាងគេហៅថាតំបន់ត្រីកោណ CLV នេះយើងសួរថាតើគាត់បានចេញអំពីគម្រោងនឹងឲ្យពួកយើងមើលឃើញដែរឬអត់ថាតើការសាងសង់នឹងត្រូវចំណាយថវិកាប៉ុន្មានចា៎ហើយអាការសាងសង់នឹងបែបមិនទាំងអស់នោះគឺវាអត់ទាន់មានផែនទាំងអស់វាគ្រាន់តែមានផែនមួយក្នុងការរៃអង្គាសលុយតែប៉ុណ្ណោះអញ្ចឹងបើសិនជាចង់អភិវឌ្ឍខ្លួនឯងប្រកបទៅដោយរលូនយើងត្រូវតែចេញផែនការទាំងអស់ហ្នឹងមកចារៃដល់ប្រជាជាតិប្រជាជនផងកន្លែងណាដែលគាត់អាចជួយបានកន្លែងណាដែលគាត់មិនអាចជួយបានពីព្រោះថាយើងអភិវឌ្ឍរួមគ្នាគឺយើងត្រូវការសម្លេងពីមហាជនហ្នឹងគឺត្រូវតែសហការនិងចូលរួមទាំងអស់គ្នាមិនមែនយើងគ្រាន់តែចេញអាគម្រោងមួយដែលថារៃលុយក៏ប៉ុន្តែអាផែនក្នុងការធ្វើអីហ្នឹងគឺអត់ទាន់មានណាអញ្ចឹងគឺយើងមិនទាន់អាចជឿក្នុងការអភិវឌ្ឍខ្លួនឯងនោះទេហើយមួយវិញទៀតចំពោះការដកនេះខ្ញុំសាតរហ្នឹងគឺសាតរក្នុងន័យពីរផ្សេងគ្នាមួយទៀតសាតរហ្នឹងគឺសាតរតែលក្ខណៈថាសាតរតែមាត់មិនតែក្នុងចិត្តរបស់ខ្ញុំគឺនៅតែព្រួយបារម្ភពីព្រោះថាការធ្វើបែបនេះហ៎យើងទាំងអស់គ្នាដឹងហើយបើសិនជាលោកហ៊ុនសែនគាត់ចង់ដកគម្រោងនេះគឺគាត់ដកយ៉ាងស្រួលដោយមិនចាំបាច់ចាក់ប្រជាជនខ្លួនឯងទៅដាក់គុកទេពីព្រោះថាគាត់បានប្រកាសខ្លែងក្តែងថាគាត់នឹងគឺជាអ្នកគេហៅថាចាប់ផ្ដើមគឺជាអ្នកផ្ដួចផ្ដើមនៅគម្រោងនេះគាត់ជាអ្នកកាន់កាប់គម្រោងនេះអញ្ចឹងគឺគាត់មានអធិភាពគ្រប់គ្រាន់ក្នុងការបញ្ចប់គម្រោងនេះហើយគ្រាន់តែជូនដំណឹងទៅគេដោយមិនចាំបាច់ចាក់ប្រជាជនខ្លួនឯងទៅដាក់គុកដាក់ច្បាប់អញ្ចឹងគេចោទពីបទគេហៅថារួមគំនិតផ្ដួលរំលំរៀបរដ្ឋាភិបាលទៅទៀតអារឿងទាំងអស់នេះវាគឺជាសេណារីយ៉ូមួយគឺគាត់គ្មានចេតនាណាមួយក្នុងការដកគម្រោងហ្នឹងឯងក៏ប៉ុន្តែដោយសារតែកម្លាំងមហាជននៅតែបន្តបដកម្មតាមក្នុងនិងក្រៅប្រទេសហើយរឿងហ្នឹងគឺវាយូរខែមែនទែនព្រោះរឿងកន្លងមកយើងតែងតែឃើញហើយគឺឆាប់រលត់ក៏ប៉ុន្តែរឿង CLV នេះគឺអត់ងាយរលត់សោះសឹងតែបដកម្មទូទាំងពិភពលោកហើយចា៎ហើយបដកម្មម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតរហូតដល់គាត់ហ្នឹងសឹងតែគ្មានមុខទៅជួបនឹងអន្តរជាតិចា៎ហើយកូនរបស់គាត់ហ្នឹងក៏គេហៅថា concern រឿងមួយចំនួនដែលត្រូវទៅជួបគេនៅអន្តរជាតិហ្នឹងគឺខ្ញុំដឹងថាគាត់ concern រឿងមួយចំនួនដែលអត់ចេញទៅទេហើយឈ្មោះវងតកោរបស់គាត់ហ្នឹងគឺកាន់តែរលួយស្អុយឡើងរលួយស្អុយឡើងជាពិសេសហ្នឹងគឺការដាក់ទណ្ឌកម្មពីអាមេរិកមកកាន់មន្ត្រីរបស់គាត់ចា៎ហើយនឹងមន្ត្រីមួយចំនួនទៀតគឺលិចរឿងមិនល្អជាច្រើនអញ្ចឹងគឺគាត់មានវិធីសាស្ត្រមួយក្នុងការដកដើម្បីឲ្យស្ងប់ស្ងាត់
ចាឲ្យប្រជាពលរដ្ឋស្ងប់ស្ងាត់និងគាត់ធ្វើអ្វីបន្តប៉ុន្តែបើសួរថាគាត់មានទឹកចិត្តស្នេហាជាតិចង់ដល់ខ្ញុំគិតថា 100% គឺគ្មាននោះទេចាហើយរឿងនេះផងដែរគឺយើងអត់ទាន់បញ្ចប់នៅត្រឹមនេះទេហើយចំពោះការអភិវឌ្ឍខ្លួនឯងគឺយើងស្វាគមន៍មែនទែនក្នុងការអភិវឌ្ឍខ្លួនឯងទោះជាអភិវឌ្ឍយឺតក្តីចាមិនជឿនលឿនគេហៅថាមិនរហ័សក្តីក៏យើងសាទរនឹងឲ្យគាត់អភិវឌ្ឍខ្លួនឯងដោយប្រើថវិកាខ្លួនឯងចាថវិកាប្រទេសជាតិរបស់យើងមិនចាំបាច់ទៅខ្ចីបរទេសយើងមិនចាំបាច់ត្រូវការប្រទេសណាឲ្យគេហៅថាមកគេហៅថាគឺធ្វើកម្រោង BOT គេហៅថាគេអ្នកចេញលុយសាងសង់ហើយពេលដែលធ្វើបានជាផ្លូវការគឺគេកាន់កាប់99ឆ្នាំដូចប្រេជីហ្វូណនដូចគេហៅថាផ្លូវលបឿនលឿនអីនោះទេគឺយកអត់ចង់បានបែបហ្នឹងទេពីព្រោះថាធ្វើហើយបានតែគេកាន់កាប់ហើយចុងក្រោយបានម្ដងដៃយើងសួរថាតម្រាំម្ដងដៃយើងហ្នឹងប្រើពេលរហូតដល់99ឆ្នាំយើងបានអីពីកន្លែងហ្នឹងបាទគ្នាវណ្ណលក្ខណាបើសិនជាការដកគម្រោងអភិវឌ្ឍ CLV ចេញពីការអភិវឌ្ឍរួមគ្នាជាមួយនឹងកម្ពុជានិងឡាវនិងវៀតណាមហ្នឹងក៏ប៉ុន្តែការប្រកាសដកនេះប្រកាសតែភាគីកម្ពុជា